จำเรียบสูงโปนดอกคณีสวาคุมจิตทำไมมากันจะในทูปไปสที่ที่นี่ชาวบ้านเมื่อจิตทำไมเตี้ยห้อยเดนอมเยอะนึกกันเลยทำไมดำไปผ่านโปนดอกคณีห้อยเอาไว้เดทำไมสำหรับบอมบ์ดอกคณีทั้งไงนี่คือยมหนึ่งประหารยมปวดดอกนี้แต่เติมจมูกหนึ่งการวิธีได้มีจมูกทาลีเอสเปรสได้ใส่มีบองปอนยืงสนมเปิลมันยมจราอันไอทัววิดีโอแต่เติมจมูกหนึ่งการวิธีลีเอสเปรสบานจราอันให้ทั้งไงนี่ยมหนึ่งประหารยมปวดดอกนี้แต่เติมจมูกลีเอสเปรสมือเทียดได้คนลือทำไมนั่นคือประหารยมปวดดอกนี้แต่เติมจมูกหนึ่งการตูตอดลุยจมูกหนึ่งการวิธีนาวเพย์นึกขนมลีเอสเปรสก็คือยังอาจตูตอดลุยบานจราอันแบบเบียบตีมุ้ยเมียนโดยจีตุตอดลอยตามวีซ่าการ์ดหรือก็มาสเตอร์การ์ดตีปียังตุตอดลอยตามกาคาเพย์ให้ตีใบตามเว็บมันนี้ให้อะไรตีบัวนั่นคือเว็บตบแต่ไปโจลทำไมนั่นเต็มบนดอกนี่คือยังอาทัวกาตุตอดลอยบ้านตามนาวเพย์ហើយនេះគឺជាណាវភ័យបងប្អូនគ្នានេះគឺជាអេបណាវភ័យតែម្ដងណាក៏ប៉ុន្តែវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនណាវើទេអញ្ចឹងហើយគឺបងប្អូនទាំងគ្នាអាចប្រើនៅក្នុងបង្កើតអាចចុះឈ្មោះបង្កើតណាវភ័យបានទាំងនៅក្នុងណាវើហើយទាំងនៅក្នុងអេបណាវភ័យបានហើយស្អីទៅជាណាវភ័យចាំខ្ញុំចូលពន្យល់បងប្អូនទាំងគ្នាតាក់ទងជាមួយនឹងណាវើសិនថាណាវភ័យនេះគឺបងប្អូនទាំងគ្នាគឺយើងចូលមកគឺបងប្អូនដល់គ្នាឃើញកន្លែងខាងលើគេនេះគឺជាណាវភ័យហើយអញ្ចឹងហើយគឺបងប្អូនដល់គ្នាត្រូវតែបង្កើតណាវភ័យហើយយើងត្រូវភ្ជាប់កងធនាគារគឺយើងភ្ជាប់កងធនាគាររបស់យើងចូលណានេះគឺជាកងធនាគារដែលខ្ញុំបានភ្ជាប់ជាមួយណាវភ័យនៅពេលដែលបងប្អូនដល់គ្នាបានភ្ជាប់រួចរាល់ហើយគឺយើងអាចយកទៅធ្វើការទូទាត់លុយបាននៅក្នុងកម្មវិធី AliExpress ហើយចំពោះរបៀបបង្កើតនិងរបៀបចុះឈ្មោះរបស់ App Naver ក៏ខ្ញុំបានធ្លាប់ធ្វើវីដេអូដែរបងប្អូនដល់គ្នាអាចចូលទៅមើលនៅ Description ខាងក្រោមឬនៅ Comment ក៏បានដែរបន្ទាប់ពីយើងចុះឈ្មោះបង្កើត Naver រួចរាល់ហើយគឺយើងចូលមកកាន់កម្មវិធី AliExpressគឺបងប្អូនទាំងអស់គ្នារកមើលអីវ៉ាន់ទៅច្រើនមែនតែនរាប់លានមុខដែលធូធូថ្លៃគឺបងប្អូនទាំងអស់គ្នាអាចរកមើលទិញនឹងចង់និយាយថាទិញខ្លួនឯងក៏បានទិញឲ្យអ្នកណាផ្សេងទៀតក៏បានដែរឲ្យតែយើងបំពេញតាមលក្ខខណ្ឌផ្សេងផ្សេងរបស់កម្មវិធីនឹងហើយបងប្អូនទាំងអស់គ្នារកមើលអីវ៉ាន់ណាមួយទៅបងប្អូនស្រឡាញ់អីគឺរនឹងទៅដោយសារអីវ៉ាន់ដែលខ្ញុំនឹងត្រូវទិញហ្នឹងគឺវាមានរួចហើយបងប្អូនដល់គ្នានៅក្នុងកត្រកហើយកត្រកវាគឺនៅកន្លែងនេះបន្ទាប់ពីបងប្អូនដល់គ្នារកមើលហើយគឺយើងចូលមកកាន់កត្រកមកពួកអីខ្ញុំធ្លាប់ធ្វើតាក់ទងជាមួយនឹងកម្មវិធី AliExpress ហ្នឹងក៏វា2 3វីដេអូដែរអញ្ចឹងណាបងប្អូនដល់គ្នាអញ្ចឹងហើយបើសិនជាបងប្អូនដល់គ្នាមិនច្បាស់ហើយអាចចូលទៅរើមើលវីដេអូនៅក្នុង Channel របស់ខ្ញុំបានដែលខ្ញុំបញ្យល់ពីរបៀបទិញអីវ៉ាន់របៀបបច្ចៈដាក់កងធនាគារពីអញ្ចឹងរួមរបៀបធ្វើតាក់ទងជាមួយនឹង AliExpress ហ្នឹងរៀងច្រើនដែរបងប្អូនគ្នាមានតាំងការទិញអីវ៉ាន់ក្នុងតម្លៃម៉ាសេននៃជាដើមឡាក់អញ្ចឹងទៅតោះឥឡូវកុំឲ្យខាតពេលគឺយើងចូលទៅកាន់កត្រកយើងមកអត់ហ្នឹងហើយពីចូលមកដល់កត្រកគឺបងប្អូនទាំងគ្នាយើងត្រូវរើសអីវ៉ាន់ដែលយើងចង់ទិញណាហ្នឹងហើយហើយសូមបញ្ជាក់បងប្អូនទាំងគ្នាដែរមុននឹងយើងអាចទូទាត់លុយតាមណាវភ័យបានគឺយើងត្រូវបដូរអត្រាបដូរប្រាក់នេះយើងបដូរពីឧទាហរណ៍ថាបើសិនជាយើងកំពុងគិតលុយជាលុយដុល្លារគឺយើងត្រូវបដូរមកដាក់ជាលុយកូរ៉េសិនមកហើយដើម្បីអាចបដូរបានចាំខ្ញុំបញ្ជូនបងប្អូនទាំងគ្នាគឺឧទាហរណ៍ថាបើសិនជាឥឡូវនឹងវាគិតជាលុយដុល្លារឧទាហរណ៍ថា2ដុល្លារជាងអីចឹងណាគឺយើងចូលទៅដូរវានៅកន្លែង account នេះយើងចូលកន្លែង account នេះមកហើយបន្តមកទៀតគឺយើងចុចអាកន្លែងសញ្ញារូបនេះអាសញ្ញារូប setting វាហ្នឹងយើងចុចឡើងហ្នឹងមកហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាចុចលើពាក្យថានេះ currency ហ្នឹង currency យើងចុចលើវាមកហើយបងប្អូនទាំងអស់គ្នារកប្រទេសកូរ៉េមកហើយរកទង់ជាតិកូរ៉េគឺយើងរកទង់ជាតិកូរ៉េហើយគឺយើងបដូរដាក់ជាលុយកូរ៉េមកបន្ទាប់ពីយើងដូរហើយបងប្អូនទាំងអស់គ្នាគឺយើងចូលទៅរយវ៉ាន់យើងដដែលមកហើយយើងជ្រើសយកវ៉ាន់ណាមួយដែលយើងនឹងត្រូវទិញឥឡូវនេះគឺខ្ញុំទិញវ៉ាន់នេះគឺខ្ញុំទិញA2 នេះខ្ញុំចុចជា A2 ហ្នឹងណាបន្ទាប់ពីយើងយក A2 ហ្នឹងគឺយើងមើលការទូទាត់លុយនេះការទូទាត់លុយនៅកន្លែងនេះហើយបន្តមកទៀតបន្ទាប់ពីយើងគិតថាទិញតា A2 ហ្នឹងហើយយើងចុចលើពាក្យថា check out ចុច check out មក
ហើយមកដល់កន្លែងនេះបើសិនជាបងប្អូនទាំងគ្នាអត់ទាន់មានចង់និយាយថាអត់ទាន់មានអាសយដ្ឋានណាគឺយើងចុចបញ្ចូលអាសយដ្ឋានមកបើតោះទៅយើងចុចចូលមកកន្លែងហ្នឹងមកហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាចុចលើពាក្យថា add new address ចុចលើ add new address មកហើយបងប្អូនទាំងគ្នាបំពេញអាសយដ្ឋានដូចដែលវីដេអូមុនខ្ញុំធ្លាប់បានបង្ហាញដែរតើតើជាមួយនឹងការដាក់អាសយដ្ឋានដាក់អីបានត្រឹមត្រូវណាអញ្ចឹងហើយខ្ញុំសូមមិនបញ្យលនៅក្នុងវីដេអូហ្នឹងទេបងប្អូនទាំងគ្នាអាចបកទៅមើលវីដេអូមុនបានដែលតើតើជាមួយនឹងការដាក់អាសយដ្ឋានមកកាន់ប្រទេសកូរ៉េតោះឥឡូវហ្នឹងកុំឲ្យវែងឆ្ងាយហើយអ្វីដែលសំខាន់គឺយើងចូលទៅកន្លែងការទូទាត់លុយនេះដោយសារខ្ញុំមានកងធនាគារមួយហើយណាអញ្ចឹងហើយគឺបងប្អូនទាំងគ្នាគឺយើងចុចលើវាមកបន្ទាប់ពីយើងចុចទៅលើវាហើយបងប្អូនទាំងគ្នាមើលកន្លែងនេះកន្លែងនេះវាមានការមុនវាមានតែ3ជម្រើសទេវាមានតែ adds a new card ហើយទូទាត់តាមកាកៅផេហើយជាមួយនឹង web money នឹងវាមានតែ3ហ្នឹងណាក៏ប៉ុន្តែឥឡូវហ្នឹងគឺវាបូកបន្ថែមជាមួយនឹង Now Pay ទៀតអញ្ចឹងហើយគឺបងប្អូនទាំងគ្នាយើងចុចជ្រើសយក Now Pay មកហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាចុចលើពាក្យថា confirmហើយបន្តមកទៀតកន្លែងនេះគឺវាជាប់ណាគឺវាជាប់ណាវភេនៅកន្លែងនេះបងប្អូនទាំងគ្នាហើយបន្តមកទៀតគឺយើងអស់ទៅខាងក្រោមទៀតមកអស់ទៅខាងក្រោមយើងមើលការសរុបលុយរបស់យើងគឺអស់6331វ៉ាន់អញ្ចឹងណាពេលដែលយើងចុច play now ទៅគឺវានឹងលោតទៅកាន់ណាវភេខ្ញុំសូមបញ្ជាក់បងប្អូនទាំងគ្នាបន្តិចសិនមុននឹងទៅដល់គឺបងប្អូនទាំងគ្នាត្រូវតែចុះឈ្មោះបង្កើតជាមួយនឹង ID password របស់ NavoPay ហើយបន្ទាប់មកទៀតគឺយើងត្រូវតែភ្ជាប់កងធនាគាររបស់យើងនឹងជាមួយនឹងកម្មវិធី NavoPay ហើយបើសិនជាបងប្អូនទាំងគ្នាអត់ទាន់បានចេះភ្ជាប់ទេគឺបងប្អូនទាំងគ្នាទៅមើលវីដេអូដែលខ្ញុំបានបង្កើតហើយខ្ញុំដាក់ link នៅ description ខាងក្រោមបងប្អូនទាំងគ្នាអាចមើលវីដេអូពីរនឹងបានទី1បង្ហាញពីរបៀបបង្កើតID ហើយទី2បង្ហាញពីរបៀបភ្ជាប់កងធនាគារទៅចូលក្នុង NavoPay បន្ទាប់ពីបងប្អូនទាំងគ្នាភ្ជាប់កងធនាគារភ្ជាប់អីហើយជាមួយនឹង NavoPay គឺយើងចូលមកទូទាត់លុយនៅក្នុង AliExpress មកដោយដែលខ្ញុំបានបញ្យលពីដើមមកអញ្ចឹងណាបន្ទាប់ពីយើងជ្រើសយក NavoPay ហើយយើងចុចលពាក្យថា Play Now មកចាំតិចទេបងប្អូនទាំងគ្នាវាកំពុងតែលោតទៅកាន់នេះវាលោតទៅកាន់កម្មវិធីមួយដើម្បីឲ្យយើងធ្វើការទូទាត់លុយឥឡូវនឹងកន្លែងនេះគឺបងប្អូនទាំងគ្នាឃើញណាត់នេះគឺជា ID របស់យើងហើយកន្លែងនេះគឺវាដាក់ថា AliExpress គឺការទូទាត់លុយរបស់យើងគឺយើងទូទាត់លុយតាម AliExpress ហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាអស់មកខាងក្រោមយើងអស់មកខាងក្រោមមកគឺយើងនឹងឃើញកងធនាគាររបស់យើងដែលបានភ្ជាប់ជាមួយនឹងកម្មវិធី NavoPay គឺវាមាននៅកន្លែងហ្នឹងបើយើងភ្ជាប់ធនាគារមួយគឺវាឃើញមួយបើសិនជាយើងភ្ជាប់ពីរគឺវាឃើញពីរឥឡូវគឺយើងដាក់ឲ្យចំអាហ្នឹងមកហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាអស់ទៅខាងក្រោមបន្ទាប់ពីអស់ទៅខាងក្រោមបន្ទាប់ពីអស់មកខាងក្រោមគឺបងប្អូនទាំងគ្នាត្រូវគ្រីសកន្លែងនេះត្រូវគ្រីសកន្លែងហ្នឹងណាបន្ទាប់ពីគ្រីសអាហ្នឹងហើយគឺយើងចុចខ្សែចេះអាគីមកនៅពេលហ្នឹងគឺវានឹងទៀមទាឲ្យយើងផ្ទៀងផ្ទាត់ចង់និយាយថាឈ្មោះទៀងទាត់អីមួយសារទៀតឥឡូវហ្នឹងយើងចុចសិនទៅចាំខ្ញុំបញ្យលបងប្អូនទាំងគ្នាបន្ថែមទៀតគឺយើងចុចលពាក្យខ្សែចេះអាគីមកហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាត្រូវវាយបញ្ចូលលេខកូដ6ខ្ទង់ដែលបងប្អូនទាំងគ្នាដាក់នៅក្នុងកម្មវិធី NavoPay បងប្អូនទាំងគ្នាពេលដែលបងប្អូនទាំងគ្នាមើលតាក់ទងជាមួយនឹងវីដេអូដែលខ្ញុំបង្ហាញពីរបៀបបង្កើត NavoPay ហ្នឹងគឺយើងត្រូវដាក់លេខកូដ6ខ្ទង់ដើម្បីទូទាត់លុយហើយអញ្ចឹងហើយឥឡូវហ្នឹងពេលដែលយើងជ្រើសហើយគឺវានឹងឲ្យយើងដាក់បញ្ចូលលេខកូដ6ខ្ទង់ហ្នឹងហើយអញ្ចឹងហើយគឺយើងទាំងអស់គ្នាដាក់បញ្ចូលលេខកូដ6ខ្ទង់ហ្នឹងមកឥឡូវហ្នឹងខ្ញុំក៏ដាក់លេខបញ្ចូលលេខកូដរបស់ខ្ញុំហើយបងប្អូនទាំងគ្នាដាក់បញ្ចូលលេខកូដរបស់យើងមកដែលបានដាក់ហ្នឹងឥឡូវគឺយើងដាក់បញ្ចូលមកអូខេឥឡូវនឹងគឺយើងបានទូទាត់លុយហើយយើងចុចលពាក្យថា open មកហើយយើងទៅកាន់ AliExpress វិញនៅពេលនេះគឺការទូទាត់លុយរបស់យើងគឺទទួលបានជោគជ័យហើយគឺយើងគឺវាដាក់ថា payment successful អញ្ចឹងហើយគឺយើងចុច collect អានឹងក៏បានឬក៏មិនចាំបាច់ collect ក៏បានដែរហើយយើងចុចលពាក្យថា home មក
หายไปตอนมาที่บางคนดอกคณีตึงมือทาตาไอวันบางยังเนี่ยบานติงบางมันนั่งคือรูดรอลหายหรือนั่งคือยังจดอากาศสัญญาข่าวอย่างนี้นะปัตตพียังโจมาดอกละข่าวบางยังคือบางคนดอกคณีมือกันไรนี่คือเวลาทา to be ship นั่งบานในทำเป็ดยังติงไอวันหายคือวิ่งมาในกันไรนี่หายเปอร์เซ็นต์ชีวิตพยามาหายคือเวลาในกันไรเนี่ย10%เนี่ยhay nè pe đại mà đòi dương cứ việc đã tha to be review à cái này nó ban đây thằng mà đòi dương hai chẳng hai văn là dương ban tình bằng mánh cứ viên nơi cái này nè để sai dương tầm tình chẳng cứ kê ở toàn nhà ai tề chẳng hai bữa to pi dương tình hai cứ bằng một đặc nề rong trăm mà ngày pi ngày tới kê đừng đẹp trong nhà mà ở dương ngày hay dương chọn đăng thay văn bỏ dương tình ban chụp chạy ớt cứ dương chạy lùi về máu.ตอนไปจดมาเลยวิ่งหายบางคนออกนี่หนึ่งคืนเนี่ยไอ้วันเดียวบานติงบานมันคือเวียนเลยกันหลายนี่หายบัตรเซ็นจีบางคนออกนี่ตู้ตอดลอยเหมือนจุกใจคือเวียนมาด่านเลยกันหลายเนี่ยไปด่าท่าอันแพ้นะอันแพ้ทั้งบานในท่าไอ้ยังการตู้ตอดลอยบ่อยยังคือปราใจจังหายคือบางคนออกนี่เติร์ดแต่ปะโดการตู้ตอดลอยตามนามวยจังนะจุนก้าวบางคนออกนี่คลักกอดติงตามวีซ่าการก็บันไดวีซ่าการบอกกอดนั่งอัดเป็นแหละขณะเต้อันจังหายคือไปเดียงตู้ตอดลอยก็คือวิลด์มาในกลายอันแพ้เนี่ยก็บันไดบุษณ์ในเวลาท่า to be สิบแพ้นั่งบานในท่าไอ้วันบ่อยยังคือบานก็มองได้จุกใจหายกรอนแต่เก้มันตอนพญามาการยืนหายในปีได้เวลาทันสิบแปดนั่นคือบางคนต่อคือจอดเตอร์ได้สานได้ยมตีหนึ่งวันบูนได้จังนั้นนะจังให้คือวันนั่นคือกีบานจับดามพญามาหายหายในปีได้กีพญามาหายบางคนต่อคือจังดังทางกีพญาดอกลายนากลายน้าคือยืนโจลมากันกลายเนี่ยสิบแปดนั่งเมาหายยืนจอดโจลแต่กลายเปียธาตระคิงยืนจอดเลือดตระคิงเมาhai bữa tối mà tiết cứ ai van nắng cứ ni mong muốn đó kia ni cái tầm nhà máu ấy nè bữa sân chụp nhà mà đào cái này ni về đã thả KO custom nắng ban này tham mà đào của rồi hai bữa sân ở về đã mà đào cái này trồng ni ban này tham mà đào tre bỏ dương còn bên ta ni cứ đời xa tại vì từ nhà bị chân màu chẳng á nè chẳng hay cứ vì toàn đào của rồi thếจังคือทั้งไงได้อาจนั่งมาด้อคืออุทธรจังก็ได้ยืมมือเนื้อขาเลยนั่งตื่นทั้งไงได้อาจมาด้อคือเนื้อกลายขาเลยนี่หายนี่คือเจียใส่ทานบ่อยยืมจังตื่นหายบางคนดอกนี่มือไอ้วันได้บางคนดอกนี่บานติงตื่นไอ้วันมวยน้าคือวิ่งไปเจาะปรับเนื้อกลายนั่งหายนั่งไงบางคนดอกนี่จมูกวิตาโอกาตูตอดลอยตามนาวเพย์นั่งคือมีนแต่ปนังเต้สังคมถ้าบางคนดอกนี่อาจทัวร์บานดอกนี่หายบางคนดอกนี่โดยยมปิเจปิขังดามจังคือยังเตยเตมือวิตาโอยมปีใบมุนสันนำใบโจมาดอกวิตาโอหนึ่งปลุยวิตาโอมุนนั่งคือประหารแต่เติมจมูกนังกาจวบกองตะเนกีบ่อยยังจมูกนังการมีที่นาวเพย์ហើយខ្ញុំសូមបញ្ជាក់បន្តិចដែរថាដើម្បីភ្ជាប់ជាមួយនាវភ័យបាននឹងតលតាឯកសារបងប្អូនទាំងគ្នានឹងត្រូវគ្នាទាំងអស់ទី1ទាំង ID card ទាំងលេខទូរស័ព្ទលេខទូរស័ព្ទហ្នឹងក៏ត្រូវតែប្រើ ID card បងប្អូនទាំងគ្នាទិញដែរហើយកងធនាគារហ្នឹងក៏ត្រូវតែជាកងធនាគារបងប្អូនទាំងគ្នាដែរបង្កើតជាមួយនឹង ID card មិនមែនបង្កើតជាមួយ passport បងប្អូនទាំងគ្នាទេនៅពេលដែលយើងគ្រប់លក្ខខណ្ឌហ្នឹងហើយគឺយើងអាចភ្ជាប់បានហើយជាមួយនឹងកម្មវិធីនាវភ័យហើយបងប្អូនចូលទៅមើលវីដេអូហ្នឹងទៅគឺខ្ញុំបញ្យល់បញ្ជាក់បងប្អូនទាំងគ្នានៅក្នុងវីដេអូហ្នឹងហើយហើយអត់មានអីច្រើនទេបងប្អូនទាំងគ្នាមានតែប៉ុណ្្នឹងទេហើយបើសិនជាមានចង្អល់អីបងប្អូនខមមិននៅខាងក្រោមវីដេអូហ្នឹងមកខ្ញុំនឹងព្យាយាមឆ្លើយតបរាល់បញ្ហាបងប្អូនទាំងគ្នាខ្ញុំចេះប៉ុណ្ណាគឺខ្ញុំប្រាប់ប៉ុណ្្នឹងបើអត់ចេះខ្ញុំប្រាប់ថាអត់ចេះហ្នឹងហើយអរគុណបងប្អូនទាំងគ្នាជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ